Spider-Man Me and the legendary 不用 Martini made history Great again You heard me? Man is getting hammered way dai lư ta tha man dae thvoe a nang ke hao ta man ban ka chom chom dai oh do that one again okay ni yei dae ot pyaoy pyat pon teah ban khlaoy teah ai chin chom samaoy ko hok ke tha damrei ba ot ni yei ba hael chom nang thvoe a chin thvei dai ni yei man thvoe a nang ke hao ta man ban ka ខ្ញុំមិនថាអ្នកខុសគ្រាន់តែនិយាយតែថាគេថោកគិតខ្លួនឯងថ្លៃថាដបងខ្ញុំប្រ20ដុល្លារថាច្រើនដងយីអានេះ30ហើយដឹកជញ្ជូនតែរឿងប្រហុកហើយថតទុកតែរឿងចង្រៃយីអានេះទំនេរណាស់ហួយហើយដាក់ឈ្មោះគេឲ្យម៉ាគេឲ្យប៉ុន្មានគេឲ្យប៉ុន្មានដៃចាំដឹងនិយាយប៉ុណ្ណឹងគេឲ្យប៉ុន្មានដៃចាំដឹងនិយាយប៉ុណ្ណឹងគេឲ្យប៉ុន្មាននិយាយមកប្រយលើមកម៉ាត់ក៏មិនឲ្យខ្លាចគេថាអន់និយាយមិនថាតែមិនធ្វើនិយាយពីលើមើលមកដៃនិយាយមិនស្លូតក៏